លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃពុធ10រោចខែចែកឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី7ខែមេសាឆ្នាំ2021ក្នុងរដូវកាលនៃការរីករាលដាលជំងឺ COVID-19 នេះលោកជំទាវអុកញ៉ាហេមចត្តាមហាបាសិកាពុទ្ធសាសនុបឋមម៉ៅម៉ាឡៃកែកំយ៉ាននិងក្រុមការងារមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យប្រគេនគ្រឿងទេសមានស្ករខ្ទឹមសប៊ីចេងនិងខ្លាញ់ជាដើមសម្រាប់ចាត់ចែងធ្វើចង្ហាន់ព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់ជាមួយគ្នានេះដែរដោយសទ្ធាជ្រះថ្លាក្រុមហ៊ុន JC បានប្រគេនទឹកសុទ្ធចំនួន50យួរផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ25000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញសឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ